ឯកឧត្តមខៀវកញ្ញរិទ្ធជួបពិភាក្សាការងារជាមួយតំណាងជាសម្ព័ន្ធក្រុមហ៊ុនបោះពុំផ្សាយនិងប្រព័ន្ធផ្សព្វផ្សាយរបស់ចិននិងផ្ដល់អំណាចដល់ក្រុមប្រខ័ណ្ឌបាសាក់អ៊ុលសំអាងក្នុងឱកាសអញ្ជើញចូលជួបសំណាញ់ការគួសមនិងពិភាក្សាការងារជាមួយឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2021លោកស្រីស៊ូឈីងជូអ្នកតំណាងក្រុមហ៊ុន Veritas and Mercurial Publishing ដែលជាសមាជិករបស់ Phoenix Publishing and Media Group និងជាសម្ព័ន្ធក្រុមហ៊ុនបោះពុម្ពផ្សាយនិងប្រព័ន្ធផ្សព្វផ្សាយធំជាងគេនៅប្រទេសចិនបានជម្រាបជូនពីគម្រោងចង់ធ្វើកិច្ចសហការជាមួយក្រសួងព័ត៌មានលើការងារបោះពុម្ពផ្សាយសៀវភៅពាក់ព័ន្ធវប្បធម៌ប្រពៃណីនៃប្រទេសទាំងពីរចិនកម្ពុជាក្រុមគណិតដូចផ្ដើមផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់រដ្ឋាភិបាលចិនក្រុមហ៊ុនមានការគ្រប់គ្រងលើសកម្មភាពទំនាក់ទំនងវប្បធម៌អន្តរជាតិនិងការបោះពុម្ពផ្សាយដូច្នេះក្រុមហ៊ុនលោកស្រីមានគោលបំណងចង់សហប្រតិបត្តិការជាមួយក្រសួងព័ត៌មានកម្ពុជានឹងការដាក់ឲ្យដំណើរការគម្រោងកម្ពុជាចិនលើការបកប្រែនិងការផ្សព្វផ្សាយស្នាដៃបុរាណនិងសំខាន់ជារួមគម្រោងនេះជាការរៀបរៀងនិងបោះពុម្ពសៀវភៅឬឯកសាររវាងប្រទេសចិននិងកម្ពុជាដើម្បីពិភាក្សាពីភាពដែលអាចធ្វើទៅបាននៃគម្រោងសហការអាយដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានសម្ដែងនូវការគាំទ្រចំពោះគម្រោងរបស់ក្រុមហ៊ុន Veritas and Mercurial Publishing ក្នុងការរៀបចំធ្វើការចងក្រងបោះពុម្ពផ្សាយសៀវភៅស្ដីពីបព្វធម៌ប្រពៃណីនៃប្រទេសកម្ពុជាចិនចំពោះដំណើរការងារនេះឯកឧត្តមរដ្ឋមន្ត្រីបានឲ្យក្រុមការងារបច្ចេកទេសធ្វើកិច្ចសហការជាមួយតំណាងក្រុមហ៊ុនរបស់ចិនពិនិត្យលើការងារលម្អិតមួយចំនួនដើម្បីដាក់ជូនទៅស្ថានទូតចិនប្រចាំកម្ពុជាធ្វើការពិនិត្យបន្តសម្រេចលើកិច្ចសហការគ្នាឈានទៅធ្វើការអនុវត្តគម្រោងរួមគ្នាក្នុងពេលខាងមុខដោយឡែកនៅព្រឹកថ្ងៃដដែលនេះដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិនអញ្ជើញជួបសំណេះសំណាលនិងផ្ដល់ជូនអំណោយជាស្បៀងអាហាររួមទាំងថវិកាដល់ក្រុមល្ខោនបាសាក់អ៊ុលសំអាងវងទី1រាជធានីភ្នំពេញដែលបាននិងកំពុងធ្វើការសម្ដែងថតរឿងទឹកសង្វារនៅស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាតាមការបញ្ជារបស់ប្រធានក្រុមល្ខោនបាសាក់អ៊ុលសំអាងវងទី1រាជធានីបានឲ្យដឹងថាសម្រាប់រឿងទឹកសង្វារដែលត្រូវការថតនៅស្ថូឌីយោទូរទស្សន៍ជាតិកម្ពុជាក្រុងរយៈពេល12ថ្ងៃព្រោះជារឿងប្រេងបុរាណខ្មែរមានរយៈពេលវែងហើយមានការចូលរួមសម្ដែងពីសិល្បករដែលមានទេពកោសលក្នុងការសម្ដែងមកពីតាមបណ្ដាខេត្តជាច្រើនរូបរហូតទៅដល់ជាង40នាក់ក្នុងនោះក្រនតែតួសម្ដែងជាយះមានដល់ទៅជិត20នាក់នៅក្នុងឱកាសនោះតំណាងក្រុមសិល្បៈល្ខោនបាសាក់អ៊ុលសំអាងវងទី1រាជធានីភ្នំពេញបានសម្ដែងនៅការអរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិនដែលជានិច្ចកាលតែងតែបានគាំទ្រជួយឧបត្ថម្ភដល់ក្រុមល្ខោនបាសាក់ដើម្បីមានលទ្ធភាពបានសម្ដែងនិងថតទុកផ្សាយនៅស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាជាមួយនេះក៏បានអរគុណចំពោះថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃឯកនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាដែលបានផ្ដល់ឱកាសឲ្យក្រុមល្ខោនបាសាក់បានមកសម្ដែងថតផ្សាយជូនដល់បងប្អូនប្រជាពលរដ្ឋបានទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាអំណោយដែលឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិននាំយកមកប្រគល់ជូនដល់ក្រុមសិល្បៈល្ខោនបាសាក់អ៊ុលសំអាងវងទី1រាជធានីភ្នំពេញរួមមានអង្គរ5បាវទឹកបរិសុទ្ធ15កេសទឹកក្រូច6កេសនិងថវិកា$700